วิธีសាស្ត្រក្នុងការដែលយើងដោះម៉ៅកៀងនៅលើកុំព្យូទ័រនៅពេលដែលយើងចុចលើ type របស់វាបែបនេះអញ្ចឹងគឺម៉ៅរបស់វានេះគឺនៅស្ងៀមយើងអត់អាចដំណើរការបានទេអញ្ចឹងគឺយើងត្រូវការប្រើម៉ៅបែបនេះភ្ជាប់ខ្សែឬក៏ម៉ៅដាក់ថ្មស្រូបអញ្ចឹងទើបយើងអាចប្រើបានប៉ុន្តែនៅលើ type នេះគឺយើងប្រើបានទេអញ្ចឹងវិធីសាស្ត្រក្នុងការដោះស្រាយនឹងបង្ហាញជូនដល់បងប្អូនអញ្ចឹងវិធីសាស្ត្រដំបូងបងប្អូនចាំចូលមើលតាមខ្ញុំនេះបងប្អូនចាំមើលម៉ៅរបស់ខ្ញុំយើងចូលទៅកន្លែងចំណុចត្រង់នេះនេះបងប្អូនអញ្ចឹងយើងចុចចូលទៅបន្ទាប់មកបងប្អូនរកពាក្យថា setting នេះបងប្អូនណា setting បន្ទាប់មកនៅពេលដែលចុចពាក្យថា setting បងប្អូនងាកមកមើលនៅខាងនេះបងប្អូនពាក្យថាម៉ៅនេះអញ្ចឹងបងប្អូនឃើញហើយសញ្ញាដែលម៉ៅខ្ញុំអូសពីលើនេះអញ្ចឹងបងប្អូនចុចនៅលើវាទៅបន្ទាប់មកនៅពេលដែលឃើញលុបបែបនេះបងប្អូនអូស scroll វាមកខាងក្រោមរហូតបងប្អូនរកមើលពាក្យថានេះបងប្អូនខាងក្រោមគេនេះដែលម៉ៅខ្ញុំអូសពីលើនេះអញ្ចឹងបងប្អូនចុចពីលើវាទៅបន្ទាប់មកបងប្អូនងាកមកមើលនៅខាងស្ដាំខាងនេះវិញនេះបងប្អូនខាងស្ដាំខាងលើណាខាងស្ដាំកន្លែងដែល off បិទនេះអញ្ចឹងបងប្អូនចុចបើកវាវិញទៅអញ្ចឹងនៅពេលដែលបងប្អូនបើកវាទៅអញ្ចឹងនឹងរួចរាល់ហើយអញ្ចឹងបងប្អូនចាំមើលខ្ញុំប៉ះ type របស់វាអញ្ចឹងនេះនៅពេលដែលប៉ះ type របស់វាគឺដំណើរការវិញហើយអញ្ចឹងនេះជាវិធីសាស្ត្រងាយៗដែលបងប្អូនអាចយកទៅអនុវត្តបានដើម្បីមិនហត់ចំណាយទាំងថវិកាទៅរកជាងកុំឲ្យចំណាយពេលយូរអញ្ចឹងនេះងាយៗបងប្អូនអាចយកទៅអនុវត្តបានណាអរគុណជម្រាបលា